្រិមត្តទូរទស្សនិកជនជាទីគោរពការប្រមូលសម្រាមនៅក្នុងថ្ងៃបន់ចូលឆ្នាំខ្មែរកមុកនឹងមានការរារួលបន្តិចការប្រមូលសម្រាមនិងការដឹកជញ្ជូនសម្រាមមិនបានពេញលេញដោយសារតែកម្មកតានិងបុគ្គលិកក្រុមហ៊ុនសន្ត្រីត្រូវបានអនុញ្ញាតឲ្យសុខសម្រាប់ក៏ដូចជាប្រជាពលរដ្ឋនិងអ្នកធ្វើការទូទៅដតៃទៀតដែរគេឲ្យ4ថ្ងៃថ្ងៃ14 15 16 17បាទអញ្ចឹងយើងធ្វើបងអស់គ្នាបាទនឹងឲ្យសុខសម្រាប់អ្នកដែលគាត់នៅធ្វើគឺគេគិតលុយឲ្យដល់ពេលអ្នកដែលយើងទៅផ្សេងផ្ទះអញ្ចឹងដល់ពេលអត់បានលុយអីកូនទេលក្ខណៈថាសិតរបស់យើងបើយើងនៅធ្វើអញ្ចឹងបានលុយគុណឲ្យអញ្ចឹងទៅហើយគាត់ឲ្យលុយក្រៅទៀតបាទហើយអត់ទៅធ្វើការទេអត់យកលុយថែមទេអត់បងគូឡាទេហ្នឹងតាំងទៅលេងស្រុកមិនដែលបានទៅលេងអញ្ចឹងហ៎នឹកបងប្អូននេះអញ្ចឹងណាវានៅឈើនយួយទៅអស់នឹងតមកវិញបាត់ប្រមូលអាចអស់បាទឲ្យប្រមូលដាក់ទុកត្រឹមនៅចងឲ្យត្រឹមត្រូវទៅយើងដាក់កោម្ដុំទៅមិនមកជិះបោះឲ្យត្រឹមត្រូវទេណាបាទយើងបាក់អ្នកកោបដែរអញ្ចឹងបាទទោះជាយ៉ាងណាជារៀងរាល់ឆ្នាំក្នុងពិធីបុណ្យចូលឆ្នាំខ្មែរក្រុមហ៊ុនបានរៀបចំផែនការដោយត្រៀមកម្លាំងពលកម្មសម្ភារៈនិងឧបត្ថម្ភជាថវិកាទៅដល់បុគ្គលិកកម្មករដើម្បីលើកទឹកចិត្តឲ្យពួកគាត់ស្ម័គ្រចិត្តបម្រើការផ្ដល់សេវាសម្អាតនិងប្រមូលសម្រាមតាមបណ្ដាផ្លូវនានានៅក្នុងរាជធានីភ្នំពេញហើយបន្ថែមពីនេះក្រុមហ៊ុនក៏បានពង្រាយធុងស្តុកសម្រាមធំៗជាបន្តសន្ននៅក្នុងថ្ងៃបុណ្យនេះដែរដើម្បីបញ្ជាក្នុងការបញ្ចេញសម្រាមរបស់ប្រជាពលរដ្ឋដែលពួកគាត់ពុំអាចទុកដាក់សម្រាមក្នុងទីតាំងរបស់ពួកគាត់បានហើយការប្រមូលសម្រាមនិងដឹកជញ្ជូនសម្រាមរបស់ក្រុមហ៊ុនសិនត្រីនឹងដំណើរការឡើងវិញពេញលេញក្រោយបញ្ចប់ពិធីបុណ្យចូលឆ្នាំខ្មែរបតាមរបាយការណ៍របស់ក្រុមហ៊ុនសិនត្រីសម្រាមប្រមាណជារាប់ពាន់តោនក្នុងមួយថ្ងៃមួយថ្ងៃនឹងត្រូវបានដឹកចេញពីរាជធានីភ្នំពេញដែលមានមនុស្សរស់នៅជាង2លាននាក់ទៅចាក់ក្នុងទីលានចាក់សម្រាមក្នុងខណ្ឌដង្កោជារៀងរាល់ថ្ងៃយ៉ាងណាក៏ដោយភ្នំពេញអាចនឹងស្ងប់ស្ងាត់បន្តិចនៅពេលដែលពិធីបុណ្យចូលឆ្នាំខ្មែរកំពុងនេះដោយសារតែប្រជាពលរដ្ឋនឹងភាគច្រើនសម្រុកចាក់ចេញទៅស្រុកកំណើតនិងកំសាន្តតាមរមណីយដ្ឋាននានាផងដែរទោះជាយ៉ាងណាតាមរយៈសេចក្តីរាយការណ៍នេះដែរយើងអំពីពន្យល់ដល់ប្រជាពលរដ្ឋដែលរស់នៅរាជធានីភ្នំពេញវិឆ្ចប់សម្រាមឲ្យបានត្រឹមត្រូវដើម្បីរក្សាអនាម័យនិងសុខភាពបរិស្ថានក្នុងរាជធានីភ្នំពេញឲ្យបានល្អខណៈដែលក្រុមហ៊ុនប្រមូលសម្រាមត្រូវបានឈប់សម្រាកនោះពីខ្ញុំអឿនភារាភិណ្ឌភ្នំពេញ។